សូមគោរពនិងជម្រាបសួរប្រិយមិត្តជាទីរាប់អានស្វាគមន៍មកកាន់ Channel YouTube Admin Kun Khmer Superfly ចង់ដឹងថាតើនៅក្នុងវីដេអូមួយនេះមានអ្វីដែលជាព័ត៌មានថ្មីចែកជូនប្រិយមិត្តបាទ Admin នឹងលំអិតបាទតទៅទៅនឹងការប្រកួតក៏ដូចជាវត្តមានកីឡាករ Kun Khmer បាទដែលប្រិយមិត្តតែងតែសួរបាទ Admin ឥឡូវនេះបានវិលត្រឡប់មកកាន់សង្វៀនវិញហើយបាទចឹងនៅក្នុងវីដេអូមួយនេះ Admin នឹងធ្វើការបកស្រាយបាទតទៅទៅនឹងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់កោជុលបាទរដូវកាលនេះក៏ដូចជាការបន្ថែមបន្ថយនៅព័ត៌មានបាទតកតងទៅនឹងចានសម្អាតបាទមានបងប្អូនសួរច្រើនបាទមានចានសម្អាតមានពុយវណ្ណៈបាទជាដើមប៉ុន្តែមិនទាន់ឃើញពួកគាត់មកមានដូចជាថុលមករាមួយទៀតបាទគឺ3អ្នកនេះសម្បូរបងប្អូនសួរអត់មានណាបាទថាតើពុយវណ្ណៈទៅដល់ណាហើយថុលមករាទៅដល់ណាហើយហើយចានសម្អាតបាទទៅដល់ណាហើយអញ្ចឹងអត់មាននឹងធ្វើការលំអិតឲ្យប្រិយមិត្តបានដឹងបន្តិចជាដំបូងនោះបាទសូមលំអិតតកតងទៅនឹងពុយវណ្ណៈអត់មានបានតំណាក់តំណងតកគាត់ថាគាត់អត់ទាន់មានពេលទំនេរគ្រប់គ្រាន់ដើម្បីមហັດបដាលដោយសាររាល់ថ្ងៃនេះគាត់ជាប់ជាប៉ូលីសបាទនៅឯខេត្តសៀមរាបអញ្ចឹងជាប់វឹកហាត់គឺមិនទាន់មានពេលគ្រប់គ្រាន់ដើម្បីមកប្រកួតបដាលវិញទេប៉ុន្តែគាត់នៅតែគេហៅថាមកត្រឡប់មកវិញហ្នឹងថុលមករាដូចគ្នាថុលមករាមករយៈនេះគាត់ជាប់មានការងារផ្ទាល់ខ្លួនបាទអញ្ចឹងអត់បានឡើងសង្វៀនទេបាទហើយចុងក្រោយនោះគឺចាន់សម្អាតបាទប្រកួតចុងក្រោយរបស់ចាន់សម្អាតដូចជាប៉ះជាមួយតែមានចាំណាដូចជាប៉ះជាមួយអេលីតសាន់បាទដល់កាលនោះវាយទៅគឺគាត់បាក់បោមដៃខ្លួនឯងបាទអញ្ចឹងចាន់សម្អាតនឹងវិលត្រឡប់មកវិញនៅចុងខែនេះចំថ្ងៃទី29ហ្នឹងហើយជួបជាមួយនឹងកីឡាករសូនរ៉ាគីមនៅ CBS បាទអញ្ចឹងនេះជាព័ត៌មានល្អមួយដែរសម្រាប់ប្រិយមិត្តដែលតែងតែសួរហើយអេដមីនក៏បានលំអិតបាទ3អ្នកមិញហើយអញ្ចឹងយើងចូលមកកាន់ព័ត៌មានបាទថ្មីមួយទៀតបាទតកតងទៅនឹងការប្រកួតខ្សែក្រវ៉ាត់កោជុលបាទនៅរដូវកាលនេះគឺធ្លាក់អស់ហើយបានសល់តែឃីមូរ៉ាមួយដែលឈរជើងហើយឈ្មោះបូរ៉ាក៏អត់ទាន់មានឈ្មោះប្រកួតទៀតដែរបងប្អូនណាបាទសម្រាប់ខែនេះសប្តាហ៍ក្រោយហើយនៅសប្តាហ៍ក្រោយមួយទៀតគឺអត់ទាន់មានឈ្មោះឃីមូរ៉ាប្រកួតទេបាទប៉ុន្តែតាញ់មករាមានបាទឃើញត្រូវជួបជាមួយឈុតសេរីវ៉ាន់ថងប៉ុន្តែបងប្អូនដឹងហើយវ៉ាន់ថងលោះគាត់យ៉ាងហោចណាស់ក៏មួយខែដែរបាទទើបអាចត្រឡប់មកប្រកួតវិញបានហើយមិនដឹងថាតើអ្នកណាដែលជួបជាមួយតាញ់មករាទេបងប្អូនបាទមិនដឹងថាអ្នកណានឹងជួបតាញ់មករាទេដោយសារតែវ៉ាន់ថងគាត់ដកខ្លួនហើយដោយសារគាត់មានលោះបាក់ដងច្មោះក៏សូមអធិស្ឋានទៅកាន់ប្រិយមិត្តបើសិនជាវីដេអូមួយនេះមានការរំខានតាមរយៈ snow សំឡេងនៅខាងក្រៅបាទរសៃមានធ្វើវីដេអូនេះគឺនៅជាប់ផ្លូវខ្នល់ជាតិតែម្ដងបាទអញ្ចឹងសម្រាប់ពូលបាទពូលរបស់បូរ៉ាគឺបូរ៉ាអ្នកឡើងហើយពូលរបស់អេលីតចម្រើនបាទគឺយើងរកឃើញម្នាក់ហើយមឺនមីខាដោយបញ្ចប់បាទហៅថាប្អូនលោកមេតបបង្កើតគឺសោតវាសនាសន្លប់ទឹកពីម្ដាយចូលកាឡាម៉ែតបងប្អូនណាថ្ងៃនោះអេដមីនទៅថតផ្ទាល់បាទដាក់ឡានទៅបាទដាក់ឡានទៅកាឡាម៉ែតដោយសារតែវាសនានោះគាត់ស្រឡប់ធំបាទស្រឡប់ធំអញ្ចឹងចូលកាឡាម៉ែតម្ដាយរបស់មឿនមីខាបាទកាលដែរមីខាមិនទាន់ប្រកួតជាមួយវាសនាអីហ្នឹងគឺមើលទៅដូចជាគេហៅថាចម្រើនរៀងតែមនៅក្នុងក្រុមហ្នឹងបាទប៉ុន្តែ 3-4 ប្រកួតចុងក្រោយរបស់មឿនមីខានេះហាក់ធ្វើឲ្យប្រិយមិត្តក៏ដូចជាแฟนដែលគ្រប់គ្រងបដាលគុនខ្មែរហ្នឹងគេហៅថាចង់ដកចិត្តដែរបាទឃើញបងប្អូនជាច្រើនក៏មិនថាអេបងមេខេល្អប៉ុណ្្នឹងដែរហើយប្រឹងហាត់ទៀតក្នុងករណីគាត់ជួបជាមួយលេខចម្រើនគូនឹង50-50ទេណែមិនអាចស៊ីមេខេភុយទេបាទអង្ការដែរមេខេគេហៅថាមិនទាន់បានប្រកួត 3-4 ប្រកួតចុងក្រោយគេថាចម្រើនគឺមានភាគរយខ្ពស់បាទតែឥឡូវនេះឃើញថាបាទប្រិយមិត្តយើងដែលតាមដានដិតដល់ហ្នឹងគាត់ថាមិនងាយស៊ីមេខេទេមេខេក៏ល្អក៏លឿនលះធន់ដែរបាទអញ្ចឹងសម្រាប់អេលីតចម្រើនហើយនឹងបាទសោវិឆ័យនេះបើនិយាយពីបទពិសោធន៍គឺมันអាចនិយាយបានថាចម្រើនជាសិស្សប្អូនសោវិឆ័យផងបាទសោវិឆ័យនេះវាយបានចិត្ត200ដងឯងបើសរុបទៅបាទទាំងអស់ឯចម្រើនមិនទាន់បាន104ទេហើយសោវិឆ័យនេះធ្លាប់ល្បីមុនចម្រើនយូរហើយបាទហើយចម្រើនគាត់ល្បីខ្លាំងនៅពេលដែលគាត់ចូលហាត់នៅក្លឹបប៉ែនកាក់គុនខ្មែរកាន់តែល្បីខ្លាំងទៀតគឺគាត់ឈ្នះខ្សែក្រវ៉ាត់មាសបាទអញ្ចឹងសម្រាប់អ្នកទាំងពីរនេះបើនិយាយរឿងក្បាច់អាចនិយាយបានថាចម្រើនគេមាន credit ល្អជាងបាទទាំងគេឈ្មោះទាំងក្បាច់ប៉ុន្តែវិឆ័យនេះក៏គួសមដែរបងប្អូនណាវិឆ័យនេះមិនមែនលក្ខណៈសរោទេបងប្អូនបាទសមវិឆ័យនេះគាត់គួសមដែរបាទគាត់ប្រកួតដណ្ដើមខ្សែក្រវ៉ាត់ជាមួយពូលលនបញ្ញាអីហ្នឹងគឺគាត់បានត្រឹមជើងឯករងដែរបាទនៅក្នុងពូលជាមួយសោត Kevin បាទប៉ុន្តែចំណុចដែលវិឆ័យនេះពិបាកគឺគាត់គ
គេហៅថាគាត់បានមួយមុខគឺគាត់ទាត់ហើយនឹងចាប់ឡាំសៃបាទគាត់ទាត់ក្រោមគាត់បានគូសំហើយទាត់លើគាត់បានមួយមួយហើយនឹងចាប់ពេលគាត់ចាប់គឺគាត់បកកែឡាំឡាំឡាំដូចឡុងជិនអញ្ចឹងគឺគាត់បវលចាក់គាត់មិនមែនប្រភេទកីឡាករចាប់វាយជង្គង់បុកបាទដូចឡាយយត្រាឡាយអន្ត្រាទេគឺគាត់ប្រភេទឡាំបវលទៀះបាទអញ្ចឹងភាគរយគូនេះអត់មានគិតថាចម្រើនអាចបាទ 60% ហើយវិឆ័យគឺ 40% ទោះយ៉ាងណាក៏ដោយលើសង្វៀនបាទអ្នកទាំងពីរនេះប្រភេទសេរីប្រហែលនេះគឺមិនអាចគេហៅថាមើលស្រាលវិឆ័យបានទេបាទគាត់ថាបើភាគរយគឺចម្រើនក៏រៀងតែមជាងមែនបាទក៏ប៉ុន្តែដូចបងប្អូនដឹងហើយវិឆ័យគាត់មិនទៅអន់ណាប្រហែលទេបាទហើយការចាប់ឡាំចាប់អីគាត់នោះក៏អាចនិយាយបានថាល្អបាទគូសំប្រគាត់បាទអញ្ចឹងអ្នកទាំងពីរនេះនៅប្រកួតគ្នានៅសប្តាហ៍ក្រោយបងប្អូនណាថ្ងៃសៅហើយសម្រាប់អមីនគឺបាទឲ្យចម្រើន60សំវិឆ័យ40បាទអញ្ចឹងនេះគ្រាន់ជាការគិតទេបងប្អូនណាអ្វីៗអាចប្រែប្រួលនៅលើសង្វៀនបានអញ្ចឹងបងប្អូនកុំភ្លេចខមមិនម្នាក់មួយផងតើបងប្អូនជ្រើសរើសយកអ្នកណាដែលនឹងទៅជួបមើលមីខាជាចុងក្រោយសូមអរគុណសូមជម្រាបលា